នមោតស្សៈភควะតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភควะតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភควะតោអរហតោសម្មាសម្ពុទ្ធស្សៈនមធរតនតយស្សៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការឧទ្ទិសដៅចំពោះគុណកែវព្រះរតនត្រ័យទាំង3គឺពុទ្ធរតន1ប្រធមរតនៈ1និងប្រសង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លាដ៏ពងពោះសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គជាពិសេសព្រះអង្គគ្រូចៅអធិការគ្រូសោតឆ្វេងស្ដាំព្រះធរានុធរៈគ្រប់ព្រះអង្គនៅវត្តសារាវ័នដោយសេចក្តីកោតក្រែងនិងធ្វើនៅគិរវៈចំពោះតណ្ណាគុណចាស់ព្រះអង្គធម្មកតិកាចារកណាបាននិមន្តគង់លើធម្មាសនៈព្រះមហាថេរបញ្ញោឡុងចន្ទាញាតិញោមស្គាល់លោកឯងញោមណាអស្បីលបាញក្នុង Facebook សម្ដែងពធពិរោះណាខ្ញុំកណាធ្លាប់តែឃើញតាម Facebook ដែរហើយថ្ងៃនេះបានឃើញព្រះអង្គផ្ទាល់នៅក្មេងលហកអីសុំធ្វើសេចក្តីគិរវៈចំពោះគុណចាស់ព្រះអង្គជាសមាលាឲ្យអរគុណណាស់ឲ្យតែបានបន់មួនលោបានមួនមកចូលរួមខ្ញុំកណាអាត្មាភាពមិនសូវបានទៅណាអង្គទេបានអង្គគ្រូជាសមាលាធ្វើបន់ទៅមួនមកទេបានម្ដងយ៉ាងដែរមិនសូវបានដើរទៅព្រះអង្គគ្រូឡុងចន្ទាទេលោកដើរឆ្ងាយឆ្ងាយបាទបាទចឹងក្នុងឱកាសពេលនេះសូមត្រេកអរអនុមោទនាទឹកប្រតិយរបស់ព្រះអង្គគ្រូជាសមាលាបានមានទឹកចិត្តកសាងសាលារៀនជាការពេញចិត្តរបស់ខ្ញុំកណាលអាត្មាភាពផ្ទាល់ផងអាត្មាចង់ធ្វើកិច្ចការងារ2 1សាលារៀន2បណ្ណាល័យបើកសាងកសាងកុដិសាលាអីហ្នឹងមានញាតិញោមណាធ្វើក៏ធ្វើចុះប៉ុន្តែពេញចិត្តហ្នឹងសាលារៀនលោកក្ដីសាលារៀនក្មេងក្ដីបណ្ណាល័យវត្តក្ដីបណ្ណាល័យក្នុងសាលាក្ដីដោយសារស្រុកខ្មែរយើងអត់សូវមានកន្លែងអានសភៅអញ្ចឹងហ្នឹងញោមណាហើយដល់អញ្ចឹងបើអ្នកណាមានចិត្តមានសទ្ធាបានកសាងសាលារៀនក្ដីបណ្ណាល័យក្ដីហ្នឹងផ្ដល់ចំណេះដឹងឲ្យមនុស្សហ្នឹងបានលឺថ្លាក្នុងជីវិតណាខ្ញុំណាធ្វើឲ្យអ្នកដែលបានសិក្សារៀនសូត្រនឹងមានចំណេះដឹងសម្រាប់ចិញ្ចឹមជីវិតផងបើអ្នកនឹងមានឧបនិស្ស័យអាចអានសិភៅធម៌ទៅធ្វើឲ្យអ្នកនឹងបានធូរស្បើយក្នុងជីវិតជីវិតនឹងមានទុកច្រើនណាស់ខ្ញុំកណាអាត្មាភាពនៅក្នុងបហោះធម៌នៅក្នុង Facebook នឹងអូយមានរឿងគ្រប់សពហើយញាតិញោមហើយអ្នកខ្លះទៅក្មេងក្មេងនឹងវាស្រឡាញ់គ្នាវាអត់ហ៊ានសារភាពក៏មកសួរអាត្មាណែញោមមើលអាត្មាថាដូចខុសជំនាញហ្នឹងដូចមិនត្រូវទេរឿងសពរឿងគ្រប់រឿងច្រើនមែនតើអញ្ចឹងថ្ងៃនឹងខ្ញុំកណាអាត្មាភាពចូលរួមត្រេកអរសប្បាយរីករាយហើយតួនាទីប្រសងមួយសំខាន់ហើយមានតម្លៃកាត់ថ្លៃពំបាននឹងគឺការជួយឲ្យមនុស្សបានស្រាលពីទុកកង្វល់យល់មកនៅពេទ្យរុស្ស៊ី
្នុងមួយថ្ងៃមានអ្នកដែលទៅរកសេវាកម្មផ្នែកសុខភាពផ្លូវចិត្តហ្នឹងពី300ទៅ500ទៅ700អ្នកញាតិញោមមើលមួយថ្ងៃណាអ្នកដែលមានវិបត្តិផ្លូវចិត្តហ្នឹងហើយទៅយកថ្នាំពីពេទ្យរុស្ស៊ីមកហើយខ្ញុំកណាថ្មភាពចេះតែគិតថាបើនិយាយពីការដោះស្រាយសេចក្តីទុក្ខវិបត្តិក្នុងជីវិតហ្នឹងព្រះសង្ឃហ្នឹងមានតួនាទីសំខាន់ណាស់ញាតិញោមជឿអញ្ចឹងហ៎ញាតិញោមណាហ្នឹងហើយអើគ្រាន់តែគ្រាន់អាយុសពអក្រក់ក៏ទៅរលោកអើអឺអារម្មណ៍មិនសូវស្រួលក៏ទៅរលោកអ្នកខ្លះទៅជូកជើង3ក៏យកទៅបោះចោលនៅវត្តអាខូចខូចណាក្មេងណាបដៅម្បានក៏យកទៅចោលនៅវត្តដែរញាតិញោមមើលហើយដល់ទៅពេលបដៅម្បានតាំងបទុះហ្នឹងលោកនឹងខ្ជិលដល់ហ្នឹងព្រមមកជួយមើលបដៅកូនចៅអីអត់ណាហ្នឹងវាលោកនឹងសម្រាប់តែទទួលរងគ្រោះរហូតខ្មែរយើងគេហៅឲ្យតឲ្យតដល់ពេលពិបាកចិត្តគេថាពិបាកចិត្តម៉េះលោកអើយមែនទេញោមតាអងាយដល់អាស្រួលហ្នឹងមិនសូវស្រួលមិនសូវហៅលោកទេបើដល់ពិបាកចិត្តណាពិបាកចិត្តណាលោកអើយលោកនៅវត្តទេអត់ដឹងអីសោះហ្នឹងណាខ្ញុំកណានឹងបានរតនីគុណចាស់ព្រះអង្គព្រះមហាថេរបញ្ញោឡុងចន្ទានិមន្តសម្ដែងតាមទឹកបតីអធិស្រ័យគុណចាស់មានចំណុចពិសេសមួយគឺថាសម្ដែងធោងាយងាយរាក់រាក់ស្រួលស្រួលដល់ពុទ្ធបរិស័ទបានស្ដាប់ហើយទាំងអ្នកក្រុងទាំងអ្នកស្រែមិនក៏ស្ដាប់ធោលោកបានដែរយ៉ាងណាហើយចឹងមានញាតិញោមចូលរួមសប្បាយរីករាយស្ដាប់ពធហ្នឹងបានច្រើនអញ្ចឹងខ្ញុំកណាថ្មភាពសូមរតនីព្រះមហាថេរបញ្ញោឡុងចន្ទាសម្ដែងពធជាធម្មទានដោយតទៅណាសូមរតនីនិមន្តសូមអនុមោទនីនមោធរតនតយសវន្តិមិទូលព្រះបង្គំខ្ញុំព្រះករុណាជាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាដ៏ពងខ្ពស់និងសូមនមស្ការចំពោះព្រះអង្គគ្រូជាម្ចាស់ដែលមាននាមថាព្រះអង្គគ្រូគូសភាពណាសូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយនមស្ការព្រះអង្គគ្រូចៅអធិការវត្តសារាវ័នហើយសូមនមស្ការព្រះអង្គគ្រូជាសមាលាដោយសេចក្តីគោរពរាប់អានអាត្មាភាពក៏មិនដែលបានជួបភក្ត្រព្រះអង្គគ្រូផ្ទាល់ដែរញោមតាមពិតលោកស្អាតទេហើយចំណេះវិជ្ជាលោកក៏ខ្លាំងខ្ញុំកណាតាមពិតសិក្សាតាមសិភៅព្រះអង្គគ្រូដូចមង្គលជីវិតអីហ្នឹងគឺខ្ញុំកណាសិក្សាអានតាំងពីដើមដល់ចប់ហើយសម្ដែងធម៌ជាទូទៅខ្ញុំកណាតែងលើគោលនៅក្នុងហ្នឹងមកសម្ដែងហើយសិភៅព្រះអង្គគ្រូរៀបរៀងនេះសនុកយល់ទេដូចជាការសម្ដែងធម៌របស់ព្រះអង្គគ្រូអីក៏មិនជាជ្រៅពិបាកស្ដាប់ដែរគឺសនុកស្ដាប់ហើយព្រះអង្គគ្រូមានអធិស្ឋានមិនប្រកាន់ហើយបើខ្ញុំកណាវិញទេសរៈកផែល
ដល់ទៅពេលមកជួបព្រះអង្គគ្រូខ្ញុំកណាក៏រៀងភីអភីអមិនដល់ឡាធ្លាប់ទៅជួបធម្មកថាសាមញ្ញសាមញ្ញដល់ឡាមកជួបលោកគ្រូធំដូចចង់ភ័យមិនឃើញអាត្មាមុខឡើងទៅយោមយោមឃើញព្រោះញឹមចេញណាញោមហើយខ្ញុំកណាក៏តែងតែតាមដានមើលព្រះអង្គគ្រូចូលកម្មវិធីធំធំទាំងក្នុងក្រៅប្រទេសអីហើយសូមអធិស្ឋានផងញាតិញោមអាត្មាភាពមិនសូវជាចេះធัวជ្រៅប្រមាណទេចេះធัวរៈរៈអញ្ចឹងបើញោមណាចង់បានធัวជ្រៅល្អឥតសុខំចាំស្ដាប់ព្រះអង្គគ្រូហើយបើញោមណាចង់ស្ដាប់ធัวរៈរៈសង្គមបច្ចុប្បន្នអីហ្នឹងគឺមករកអាត្មាមិនខុសទេតែជើងកាងក៏វាស្កល់ឡុងចន្ទាដែរព្រោះទេសនាចល័តណាឥឡូវបានឱកាសដើម្បីសម្ដែងធម៌មុនហើយខ្ញុំកណាអាត្មាមិនដឹងលើកត្រង់ណាដើម្បីឲ្យត្រូវទឹកបតីក៏ដូចជាទឹកចិត្តញាតិញោមពុទ្ធបរិស័ទពីព្រោះញាតិញោមអ្នកក្រុងនេះចេះដឹងច្រើនជាងអ្នកស្រែបបាក់ចិត្តក៏ខ្លាំងជាងអ្នកស្រែដែរបបាក់ចិត្តត្រង់ប្តីមានស្រីនឹងហ្មងប៉ុនមិនទាំងអស់បន្តិចបន្តួចទេហើយព្រះអង្គគ្រូមានធរណដីកាពីដើមនឹងថាត្រូវអើយត្រូវអបញ្ញាមានវិបត្តិគឺតែងតែរត់មករកឲ្យលោកជួយនឹងខ្ញុំកណានេះជួយបានច្រើនដែរប៉ុន្តែជួយហើយវាមិនសូវជាប់គ្នាវារត់ចោលគ្នារហូតហើយឲ្យលោកទៅជួយផ្សះផ្សាអីតើលោកគ្រូអីចេះអីគាថាមុនអគមអាត្មាតែចេះស្អីអាត្មាមនុស្សវល់ជាប់បួសមានតែបានរៀនមុនអគមស្អីជួនកាលលោកគេឆ្លោះតោះតេងគ្នាអញ្ចឹងទៅគេមិនទៅចម្រើនព្រះបរិទ្ធហើយបានសុកជានាងគ្នាថាប្រឹងសូតអើយប្រឹងតែ3ថ្ងៃវារត់ចោលគ្នាបាត់ធ្វើបងអើយលោកនេះបញ្ហាថាលោកឯងមិនខ្លាំងមិនអីអាត្មាទៅខ្លាំងស្អីអាត្មាចឹងបានថាអ្នកបួសតាមពិតទៅលោកជួយសង្គមច្រើនណាស់ដោយព្រះអង្គគ្រូអីណញាតញោមបើតាមដានអាត្មាតាមដានលោកទៅព្រះអង្គគ្រូនេះលោកដូចមិនគិតរឿងអនាគតខ្លួនឯងហោះនេះសង្ស័យអាឆាចោលហោះញោមដូចមិនសូវខ្វល់ញាតញោមគិតមើលហើយបោះពុំសិភើហើយសិក្សាអូឆ្លងកាត់ប្រទេសនេះប្រទេសនោះហើយឆ្លៀតឱកាសសម្ដែងធម៌ញាតញោមគិតមើលបាយមកស្រាក់សំឡងមកស្រាក់ទៅអូយអាសុកអាស្រួលមកផ្ទះទុកអាជំងឺប្រកេនលោកនៅវត្តអង្គខ្លះឈឺចិត្តងាប់ហើយលោកមិនមកទេឲ្យតែញោមបានសុកលោកលះបង់សពគ្រប់បែបយ៉ាងហើយប៉ុណ្្នឹងហើយនៅតែមានកំហុសទៀតហើយថាលោកមិនចេះអញ្ចោះមិនល្អអញ្ចេះអញ្ចោះកុំថាអញ្ចឹងចាំដឹងច្បាស់សារឲ្យប្តីយើងមកបួសមួយឆ្នាំលោមើលសិនបួសលោកនោះមិនសំណុកទេណាបបាក់ចិត្តណាមួយឆ្នាំបបាក់ចិត្ត2-3ដង
ង់អាយ៉ាស់ទ្រូងងាប់ប្រាប់ទៅហើយប្របាក់ចិត្តជាងគេអាខែចូលឆ្នាំនឹងហ្មងអាណាមិនចង់ដឹកគេដើរលេងប៉ុន្តែគេមកឲ្យឯងដឹកវេទនាចង់ងាប់ត្រាំបួស16ឆ្នាំប្រពន្ធអ្នកណាមិនចង់បានចង់បានដូចគ្នាប៉ុន្តែវាមិនដឹងរស់ស៊ីអីចាំគេសុខចិត្តនិស្ស័យញាតិញោមសិស្សនិស្ស័យនេះបួសបាននេះជានិស្ស័យទេហើយដូចពេលនេះព្រះអង្គគ្រូជាសមាលាណាធ្វើបន់ផ្កាប្រាក់ដើម្បីកសាងសាលារៀនសាលារៀនផ្ដល់ចំណេះចេះដឹងដល់កូនខ្មែរទាំងអស់គឺប្រយោជន៍ដល់សង្គមជាតិញាតិញោមក៏បានមកចូលរួមត្រេកអរទាំងអស់គ្នាបានកូនយើងសិក្សាចេះដឹងញាតិញោមសប្បាយចិត្តទេញាតិញោមហើយចុះបើកូនញៀនកៅញៀនមកសុទ្ធអីញោមសប្បាយចិត្តទេអត់ទេហើយចុះបើកូនបានចេះបានដឹងគោរពប្រសង់គោរពចាស់ទុំគោរពម៉ែគោរពឪញាតិញោមសប្បាយចិត្តទេហើយចុះបើកូនញោមញោមជេរលោកអីសពគ្រប់បែបយ៉ាងញោមឯងសប្បាយចិត្តទេហើយចុះបើជេរលោកលោកឮតលតាជាលោកសប្បាយចិត្តទេអីនិយាយដើមលោកអីលោកឮអញ្ចឹងទៅលោកសប្បាយចិត្តទេហើយបើគេនិយាយដើមញោមឯងញោមឯងឮញោមឯងសប្បាយចិត្តទេអើអត់ដូចគ្នាណានៅបើមួយយ៉ាងម្នាក់អត់ទេគេនិយាយដើមយើងយើងឮយើងអត់សប្បាយចិត្តមែនទេប៉ុន្តែប្រសងគ្រប់អង្គលោកអត់ធ្មត់អត់ត្រង់ហើយកន្លែងបណ្ដោះបណ្ដាលកូនខ្មែរយើងដំបងក៏ចេញពីវត្តដែរណាកន្លែងដែលគេថាជាថ្នាលបណ្ដោះនៅគុណធម៌វត្តអារាមហ្នឹងហើយពីមុនមកណាញាតិញោមសង្ស័យកើតមិនតាន់ហ្នឹងអាត្មាកើតតាន់ចំនួននោះសាលារៀនខ្វះខាតរៀនក្រោមដើម7អីនេះញាតិញោមគិតមើលបើមិនចឹងលើសាលាឆាន់សាលាធម្មសភាអីមើលតែខ្ជិលរៀនខ្លាំងតម្លាក់ក្តារចូលប្រហោងអានៀបភ្លឹបលោកគ្រូសុំទៅជឺណោមមួយស្កើតទៅផ្ទះត្រង់ភ្លឹមបន្តកាលនៅកុមារាអីសិក្សារៀនសូត្រផ្ដល់ចំណេះចេះដឹងដល់កូនខ្មែរអប់រំបន្ទុំកាយវិជាចិត្តចរិយាមារយាទស្អាតស្អំគឺចេញពីវត្តអារាមហើយយើងឥឡូវនេះចូលចិត្តធ្វើបុណ្យក៏ជាមួយនឹងវត្តអារាមមានប្រសង់មានអីចឹងមែនទេញាតិញោមពុទ្ធសាសនារុងរឿងទៅបានក៏អាស្រ័យមានអ្នកបួសអ្នកខ្លះគេថាវត្តរុងរឿងសាសនារុងរឿងអាស្រ័យមានកតវិហារខុសហើយច្រឡំហើយញាតិញោមនិយាយចឹងខុសហើយពុទ្ធសាសនារុងរឿងទៅបានអាស្រ័យមានអ្នកបួសអីអាចឹងមែនទេញាតិញោមអញ្ចឹងបាទអាត្មាចង់និយាយថាអាត្មាតែងតែផ្ដាំរឿយរឿយរឿងវត្តអារាមកសាងក៏កសាងចុះតែគួរកសាងលោកឲ្យច្រើនបន្តិចបានន័យថាញាតិញោមនឹងឲ្យកូនញាតិញោមនឹងមកបួសឲ្យច្រើនបន្តិចកុំមករបៀបស្រឡាញ់ណាចូលចិត្តណាអ្នកបួសប៉ុន្តែកូនគាត់មិនឲ្យបួសទេដល់តែកែលែងឡើងឲ្យដូចព្រះអង្គគ្រូថាយកផ្ញើលោកមួយយ៉ាងហ្នឹងអីប្រហែលម៉ែឪគេបដៅមិនស្ដាប់ហើយឲ្យលោកបដៅឲ្យម៉េចទៅហ៎ដូចនៅកន្លែងកណាឥឡូវនេះមាននៅរៀនដល់ថ្នាក់គិកកគ្រូអនចង់ហៅគ្រូពួកម៉ាក់ដល់ឲ្យចូលមកបួសទៅមិននិយាយស្ដាប់ប្រាប់អីតាមដូចដឹកគោមើលកុនអញ្ចឹង
អីកូនបដៅមិនបានហើយយើងមកផ្ញើលោកអីលោកបដៅមិនស្រួលអត់តែឃើញខុសឃើញខ្ជិលអីមិនពាត់ជាវត្តបន្តិចបន្តួចមិនស្រួលអីប្តឹងម៉ែឪគេគេប្តឹងលោកនឹងទៀតចេញមកយ៉ាប់យ៉ាប់ទៅមកខ្ញុំរៀនសាឲ្យកូនល្អល្អឲ្យលោកបដៅបន្តិចទៅវាសំណុកបន្តិចឯងម៉ែឪបកើតបដៅមិនកើតផងនៅតែឲ្យលោកទៅជួយមើលជួយថែទៅមើលមិនកើតទៀតនៅវត្តអារាមខ្លះដែលមានខ្ញុំកណាអាត្មាបានឮបានដឹងដូចខេត្តកពតខេត្តអីមានវត្តខ្លះលោកមកវត្តជក់ថ្នាំចង់ទាំងអស់នៅញាតញោមគាត់មើលអត់តែសក្កេតមួយដោយសារសក្កេតនឹងចាស់កំអីជក់អង្គេទៀតចង់យកឲ្យសោះមុខនឹងបើអាចារ្យគណៈកម្មការមកតន់ជក់ឲ្យទាំងអស់គ្នាទៀតហើយដល់ឡើយយើងសិក្សាតាមដានឲ្យវាច្បាស់លាស់ទៅមិនអីញោមកើតអីមិនអីញាតញោមមិនអីមេងបេះផ្កាអឺកំបេះផ្កាអីហ្នឹងហើយហ្នឹងហើយសុំអនុមោទនាញាតញោមធ្វើកុំយលាចលមើលថ្ងៃនេះខ្ញុំកណាអាត្មាមកដល់តាំងពីម៉ោង2បណ្ដៅអង្គុយកើតប្រហែលនៅភាសាមួយលោកធ្លាប់ស្គាល់គ្នាពីមុនពីមុនលោកថាអាត្មានេះល្បីដល់ហើយអាត្មាថាមិនដឹងខ្លួនឯងល្បីស្អីផងប៉ុន្តែបែកគ្នាយូរក៏សាកសួរពីនេះពីនោះអីទៅញាតញោមណាឥឡូវយើងបន្តសាច់រឿងយើងបន្តទៅទៀតដោយថាវត្តខ្លះវាមានបញ្ហាសពបញ្ហាគ្រប់នឹងដល់ឲ្យយើងតាមដានឲ្យដល់មែនតេនទៅមិនមែនកូនអ្នកក្រអ្នកណំទេណាកូនអ្នកមានសាច់សសហ្នឹងមិនមែនកូនញោមទេប៉ុន្តែនៅខេត្តនោះក៏មានអ្នកសាច់សអញ្ចឹងដែរបដៅលេងស្ដាប់ប្រាប់លេងតាមតបុះទៅតបុះវាសែបគប់មានពូម៉ាក់វាខលលេចខលលេចកត់មកលេងព្រឹបអីគ្នានោះគ្នាកូនអ្នកស្រែអ្នកបុះស្លូតបូតស្រួលបុលដល់បបួលបន្តិចបន្តិចទៅបន្តិចអង្គេដែរទៅលេងមកវត្តអត់ដល់លោកតាមួយកំអីគុកទាំងអស់អញ្ចឹងបានថាពិបាកញាតញោមណាហើយឥឡូវនេះដោយសារតែកូនយើងវាអត់មាននៅចំណេះចេះដឹងឬក៏ហៅថាខ្វះការស្ដាប់បង្គាប់ខ្ញុំកណាអាត្មាក៏ត្រេកអររីករាយដោយធ្លាប់សម្ដែងធัวតាមស្រុកស្រែជនបទអីឃើញមានក្មេងខ្លះហ្នឹងមកស្ដាប់ច្រើនដោយទាំងជើងកាងមកដែរធ្លាប់សម្ដែងជួបគាត់ទៅឃើញជើងកាងជិះម៉ូតូមក6កណាថាបែបមិនស្រួលទេក៏លេខមើលទៅឃើញទៅចង់អេវ៉ាំងបដ ாய் ទៅប្រាប់ញាតញោមអេវ៉ាំងទៅព្រោះខ្លាចមិនស្រួលសាបានោះគេស្រែកថាលោកបងថែមកន្លះម៉ោងទៀតបានគេអូអត់អីទេអញ្ចឹងទៅទៀតពូតាមស្រុកស្រែជនបទលោកខ្លះសំដែងធំស្រួលដុំថ្មមកណាញោមវាថាប្រញាប់ជាប់ឲ្យឆាប់ហ្នឹងអាឡោបាសនៅវាចេះទៅវិញហើយដល់ទៅពេលក្មេងអីវាស្ដាប់បានអីបានន័យថាសុបាយចិត្តលោកអ្នកសំដែងហ្នឹងក៏មានកម្លាំងសំដែងដែរពូការសំដែងធម៌ទេសនាគោលបំណងរបស់ខ្ញុំកណាអាត្មាសម្ដែងទៅនឹងរបៀបថាចង់តាក់ទាញក្មេងៗនឹងឲ្យវាមកស្ដាប់ឲ្យច្រើនហើយខ្ញុំ
ខ្ញុំកណាសំដែងធัวតាមជនបតអីនិយាយតាមពិតជាក់ស្ដែងគឺថាមានក្មេងកំឡោះកំមុំហ្នឹងមកច្រើនអញ្ចឹងមែនពីព្រោះថាបើយើងសំដែងធัวដោយថានិយាយអីតម្រូវតាចាស់ចាស់ហ្នឹងចុះដល់ចាស់ចាស់ទៅបានអស់ទៅបានអ្នកណាអ្នកស្នងតំណែងអញ្ចឹងមែនទេញាតិញោមចាស់ចាស់នេះរស់យូរទេដឹងបាន100ឆ្នាំទៀតអត់ហ្នឹងញោមនៅមុខនេះតិចតិចទៅលើឈាមតិចតិចទៅស្អីណាឈាមសជីស៊ីឈាមខ្មៅហ្នឹងណាឈឺនេះឈឺនោះអូមេរោគនោះរោគដល់ក៏អារឿងមហូបមហាអីខ្ញុំកណាក៏តែងតែផ្ដាំដែរដីប្រមាណបដ ாய் 15ម៉ែត្រអីចឹងទៅតឹង10ម៉ែត្រអីចឹងគ្រាន់តែដាំបន្លែខ្លួនឯងហូបក៏ខ្ជិលនោះខ្ជិលតិញតិអាមតេ100ក៏តិញគេដែរទូគ្មានណោយទៀនសោះបើថាលោកទៅគ្នាទៅតិញដែរខ្ញុំដឹងទៅរួយណាបើស្អាថ្មភ្នំទៅដាំស្អីដោះគេលក់តាមម៉ូតូយកតិញ2000 3000ហើយដីតនេចេះមិនដាំអីអាបលែក៏អញ្ចឹងដែរមើអាណាតកៅស៊ីបន្តិចអើយកខិចកខិចហើយស៊ីបន្តិចសោះហ្នឹងមើអាណាល្អល្អអានោះរួយមានរោមអូអាហ្នឹងឲ្យឆាប់ងាប់ហើយមិនហូបទៅស្លាប់ទៅយើងស្អីយកប្រកេនលោកងាប់លោកដែរណាអីបើដឹងឡារបស់ហ្នឹងពុលមហូបតឯងអត់មកឲ្យគ្នាងាប់នៅវត្តនេះដែរស្អប់អាត្មាហ្នឹងនិយាយឲ្យជ្រះក្អែលអញ្ចឹងឲ្យសមមុខមិនជ្រះក្អែលនោះអ្នកបំពេញណាអានេះយើងគិតពិចារណាទៅអូឆ្លៀតឱកាសអីចឹងទៅយើងដាំយើងអីខ្លះទៅនៅញាតញោមរក្សាសុខភាពយើងនឹងកុំឲ្យវាឈឺរស់បានយូរធ្វើល្អបានច្រើនមែនទេហើយបើយើងឈឺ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 តិចឈឺនេះតិចឈឺនោះទៅធ្វើបន់កើតទេទៅសុំសិលកើតទេនិយាយដើមគេកើតប៉ិននិយាយតកែវនោះទេបានថាអ្នកបំពេញនេះទេព្រោះអ្នកបំពេញសិនអ្នកធនអ្នកអាទាំងអស់គ្នានឹងអ្នកបំពេញនេះគ្មានញោមណាកោតទុកទេញោមយឺទេមានដែរអូដូចគ្នាទាំងអស់យើងអាចរាប់អានគ្នាបានព្រោះមានអ្នកបំពេញខលសួរដែរប្របាក់ចិត្តលបងជួយដោះស្រាយប្តីមានស្រីចេះចោះអាត្មាទៅសួរអាត្មាអាត្មាដឹងបើអាត្មាប្រុសដែរបើសឹកទៅដូរគាត់ដែរធ្វើម៉េចអាណាទៅដឹងបើមនុស្សប្រុសចិត្តនឹងចង់ងាប់នៅក្មេងស្រឡាញ់ក្មេងចិត្តងាប់នៅទៅរកក្មេងក៏ដែរអញ្ចឹងចឹងមែនទេញាតិញោមມັນកែប្រែគឺមនុស្សប្រុសហ្នឹងហើយប៉ុន្តែសំខាន់ជីវិតយើងគ្រប់គ្នាវាមិនទៀងទេញាតិញោមណាអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាមានគុណធម៌ក្នុងចិត្តសន្តានហើយចេះអាណិតអាសូរដល់គ្នានឹងគ្នាជាពិសេសកូនញាតិញោមអាសាទូនមានឲ្យស្ដាប់ធម៌អានសិភៅធម៌អាត្មាសរសើរក្មេងមួយតែវាស្លាប់បាត់ហើយនៅអាម្ដុំអីស្ពាន7មករាយើងឆ្លងមកដល់มันមានផ្លូវទាសភ្លើងមួយមានផ្លូវទាសភ្លើងមួយយើងបត់ស្ដាំដៃមកអាយុ6ឆ្នាំកន្លះស្ដាប់ខ្ញុំកណាអាត្មារហូតតាមឪពុកម្ដាយប្រាប់អាយុ6ឆ្នាំកន្លះបានន័យថា6ឆ្នាំ6ខែវាកន្លះបើថែម6ខែទៀត7ឆ្នាំគត់ដល់តែអញ្ចឹងទៅគ្នាឈឺចិត្តស្លាប់ហើយនឹងនៅតែឲ្យឪម៉ែនឹងបើក YouTube ឲ្យមើលទៀតចឹងបានថាស្ដាយអើយស្ដាយក្មេងចេះស្ដាប់ក្មេងល្អមិនសមណាអាយុខ្លីសោះអាណាបង្ហិនម៉ែឲ្យវាព្រមទៅឲ្យបាត់បាត់អត់ប៉ិនមនុស្សយើងអញ្ចឹងមែនញាតខ្ញុំបើតាមមើលអញ្ចឹងមែនណាប្តីក៏ដូចគ្នាប្តីល្អចេះគោរពប្រពន្ធចេះ
ស្រឡាញ់ប្រពន្ធស្រឡាញ់កូនចៅខំទៅរោឈឺមិនស្រួលទៅចោលប្រពន្ធបាត់អាប្តីណាសវឹងធៈប្តីអីណាទៅមានអញ្ចេះចូលបំផ្លាញប្រពន្ធបន់ឲ្យងាប់វាមិនទៅទៀតនេះនិយាយតាមអ្នកតកែវខ្ញុំអ្នកតកែវនេះអ្នកតកែវញាតិញោមខ្លះអ្នកតកែវអានតកែវទៅតកែវហើយអ្នកតកែវនិយាយប្រុសណាបាយឲ្យជ្រូកស៊ីគាត់ថាដាក់បាយឲ្យស្រូបមិនជ្រូកឯងស្រូបហើយបើថាឆ្ងាញ់ទៅអូយស្ងាញ់ណាវាទៅជាស្ងាញ់ណាអូញោមអ្នកតកែវដែរអូអ្នកតកែវម្ដុំនោះមិនម្ដុំញោមឯងណាហើយបើទៅស្រែគេថាទៅឆែស្រូវគេហៅជ្រូកជ្រូតគេហៅជ្រូតបើទៅឲ្យចេះក្រៀមអភាសាភាសាអ្នកស្រុកនឹងនិយាយវាខុសគ្នាឯងញោមចឹងបាទអាត្មាចង់កែប្រែមកវិញថាឲ្យញាតិញោមទាំងអស់ហ្នឹងអាសាទូនមានកូនចៅយើងញាតិញោមណាទំពាំងស្នងឬស្សីញាតិញោមចាស់ដូចជាឬស្សីកូនតូចដូចជាទំពាំងចឹងមែនទេញាតិញោមទំពាំងដើម្បីឲ្យវាស្នងឬស្សីបានទាល់តែទំពាំងហ្នឹងដោះកដាលគុំអស្សីហ្នឹងមកមែនទេហើយបើដោះអែបគុំអស្សីគេលួចខ្វាយអស់ហើយអាណាត្រូវជ្រក់ក៏ជ្រក់ទៅអាណាត្រូវប្រហើក៏ប្រហើទៅមែនមិនមែនក្មេងឥឡូវនេះមិនមែនថាក្មេងដុំស្រុកញាតញោមនេះទេអាត្មាថាក្មេងដុំនោះទេក្មេងឥឡូវនេះពិបាកនិយាយណាតើទៅវត្តមិនស្រួលឹងលោកអីសលេវភ្នែករបស់វាអស់ហើយដល់ថ្ងៃសិលថ្ងៃអីទៅនោះទៅស្លៀកខ្លីអីអូយសពគ្រប់បែបយ៉ាងហើយលោកគ្នាខានយូរនេះចេះតែមើលហើយមើលយកអបុនទៅញោមមែនណាចង់មើលអគុយមុខអញ្ចឹងហើយយើមើលទៅព្រោះគាត់ណាផ្ដាំថាកំអោគេថាទីលោកនេះអាចស្លៀកខ្លែមើលមើលរឹកហ្នឹងមកគេថាចេះអាត្មាអីមើលទៅប៉ិនមើលក៏មើលទៅយើងទប់ចិត្តយើងឲ្យបានយល់ទេបើមើលហើយយើងវាចិត្តនឹងវាត្រាំមិនបានទៅបាត់ហើយគ្មាននៅបាន6 10ឆ្នាំយេះទេស៊ីផុយបាត់ហើយប៉ុន្តែដោយសារតែយើងមើលប៉ុន្តែយើងពិចារណាទៅអត់កើតទេណាអញ្ចឹងយើងប្រយ័ត្នបន្តិចរឿងផ្លូវចិត្តហ្នឹងបើខ្វះការពិចារណាទៅហើយហើយកូនយើងអាសាទូនមានព្រានប្រដៅទៅញាតិញោមកុំចាំដល់គ្រូសំខាន់កូននៅជាមួយយើងទូនមានយើងទៅយើងទូនមានទៅណាដូចចាស់ពីដើមគាត់ចំណាំនិយាយទៅមនុស្សស្រីបើថាក្បាលមិនតាមដល់កទេលមិនអាចប៉ះដៃប៉ះជើងបានទេអញ្ចឹងមែនទេញាតិញោមឥឡូវនេះតែ message តាមទូរស័ព្ទផ្កាមកទួងទៅបាត់ហើយមិនដឹងទៅដល់ឯណាអាខ្លះមកពីស្រែមករៀននៅម្ពិញ4ឆ្នាំបានតែមួយឆ្នាំទេប្រាប់ម៉ែម៉ែអើយពោះធំ3ខែរហើយមិនដឹងវារៀនល្មិចវាណាអានេះរៀនសពរៀនគ្រប់ប្របាក់និយាយមកខ្ញុំមិននិយាយនៅតកែវនោះទេបានថាម្ដុំនេះទេអានេះរៀនសពរៀនគ្រប់ចឹងបានថាប្រយ័ត្នប្រយែងញាតញោមទូនមានព្រានប្រដៅសំខាន់គឺចេញពីម៉ែពីឪនឹងដោយពាក្យមួយគេថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ប៉ុន្តែស្លឹកឈើឥឡូវសាហាវណាអត់នៅក្បែរគល់ទេព្រោះខ្យល់ខ្ជុំឈប់ចឹងមែនទេញាតញោមអត់បានទេដោយគេនិយាយថាកូនឯងមិនបាច់ខំទេស្លឹកឈើជ្រុះឆ្ងាយពីគល់តាំងពីដូនពីតាឯងស្រែរហូតនិយាយចឹងខុសហើយ
ចឹងមែនទេញាតិញោមប៉ុន្តែកូនខ្លះហ្នឹងវាខូចចេះទៀតណាអារៀនបានចេះបានដឹងហើយមិនស្រួលទៅវិញលេងនិយាយឆ្លើយដាក់ម៉ែអ៊ូទៀតណានេះមានរឿងមួយអាត្មានិយាយញោមស្ដាប់បន្តិចហើយសំដែងរឿងហ្នឹងហើយប្រហែលជាបញ្ចប់ហើយប្រគេនព្រះអង្គគ្រូបន្តទៀតហើយចាំមកអង្គទៀតទៅណាអូស្ទះផ្លូវឲ្យវែងបន្តិចទៅមកចង់ស្ដាប់ព្រះអង្គគ្រូព្រះអង្គគ្រូលោកសំដែងធំមានសំណើមហ្នឹងបានន័យថាលោកញញឹមរហូតហ្នឹងហើយហើយកម្រមានព្រះអង្គគ្រូណាដែលចាស់ព្រឹទ្ធាចារ្យហើយសំដែងធម៌ញញឹមព្រះអង្គគ្រូខូសភាពអត់បានទេញញឹមរហូតហើយញញឹមស្អាតណាស់ញញឹមមែនល្មមសង្ស័យបច្ចុះស្នែខ្លែងស្រាកហ្នឹងស្រួលអាត្មាកាលមុនគាត់ដាក់សារិកាដែរតែវាងប់អស់ទៅសកលីងកលោមកគូចំយកញាតញោមរាំងភ្លៀងឯណារឿងមួយហ្នឹងគេចង់និយាយចេះកូនហ្នឹងវាមកពីជនបទមកសិក្សានៅភ្នំពេញហ្នឹងប៉ណ្ណឹងសិក្សាមួយគ្រូណាទេដល់សិក្សាគ្រូគេចេះនិយាយបញ្ញាបញ្យលបញ្ញាបញ្យលនៅធម្មតាបងប្អូនណាយើងគ្រប់គ្នាហ្នឹងយើងដឹងហើយស្រុកយើងឥឡូវណាបើយើងមិនចេះអសរអានឹងដឹងងប់ 20% ព្រោះមិនចេះអសរអត់ចេះអសរយើងមិនចេះតាំងពីឈ្មោះខ្លួនឯងក៏មិនដឹងសរសេរហ្មិចដែរណែបើមិនចេះអសរគឺងប់ 20% ហើយស្រុកឥឡូវគេនិយមភាសាបរទេសបើមិនចេះអង់គ្លេសឬអង់គ្លេសហ្នឹងទៀតអានឹងដឹងងប់ 20% ទៀតហើយសម័យឥឡូវគេប្រើកុំព្យូទ័រគេមិនដែលសរសេរដៃអីនាំមកបបាក់នេះគេចុចប៉ិប៉ក់ប៉ិប៉ក់ក៏បានលុយដែរបើមិនចេះអាហ្នឹងទៀតងប់ 20% ទៀតវាអស់60គេផ្ដាំអញ្ចឹងគ្រូនគេបរៀនលេចបរៀនកោដល់តែពេលសម្រាប់មកទឹកកូនគេទៅផ្ទះហើយធម្មតាស្រុកស្រែអាខែកដឹកទឹកស្រកតិចតិចគេជីកទូកទៅកាប់តកៀតកាប់តកួនអូសចេញពីស្រែដើម្បីឲ្យវាដល់ឡពេលទឹកវាអស់ទៅគេភ្ជួរគេរោះវាស្រួលហើយបើយើងមិនកាប់ទេតាទឹកស្រកនៅនឹងហើយអូវកំពុងតែចែវទូក្លើសក្លើសកូននឹងគេជិះនៅទូហ្នឹងណាគេសួរអូវគេអូវអូវឯងចេះអសរទេគេសួរអូវគេណាអូវថាចំណន់អូវដូចគ្មានពេលរៀនទេកូនដូចអត់ចេះគេថាអូអូវឯងងប់ 20% ហើយគេថាឲ្យអូវគេអញ្ចឹងពួកគេចាំពីគ្រូគេណោះអូវឯងមានចេះអង់គ្លេសទេអាយចំណន់នឹងអូមានពេលណាកូនអើយគេចក្របលិចអាលិចកើតលិចកើតមានពេលអូងាប់អស់ 20% ទៀត40ហើយជឿដល់ហើយគេសួរទៀតអូឯងមានចេះកុំព្យូទ័រទេហើយចំណន់នឹងមានកុំព្យូទ័រណាអូងាប់អស់ 60% ហើយគេថាឲ្យអូគេអញ្ចឹងពួកគេចាំពីគ្រូគេកបជូនបានប្រហែល1ម៉ោង2អាខ្យល់ខែកដឹកបើធ្លាក់មកពីទិសឥសានណោះអាលក់មកក្រេងក្រេងអញ្ចឹងទៅអូសួរឯងចេះហែលទឹកទេអានោះឆ្លោយអត់ចេះហងអូឯងងប់ 100% ហើយចឹងចុះឲ្យសំមុខអ្នកពេញបានអូថានេះអញងប់តែ60ឯងឯងងប់ 100% ហាក់មិនចឹងអូឯងមើលមើលអាលក់ធំធំតែលេខទូឯងមិនចេះហែលទឹកលេខងប់ 100% ហើយបានអានោះតាអូអើយអូអូសុំទោសសុំទោសអូសុំទោសថ្វាយអង្គមសុំទោសអាមិនអាមិនជួយខ្ញុំផងណែវាតើចេះវិញចឹងម៉ែឪទោះយ៉ាងណាក៏គាត់មិនអន់ជាងកូនដែរចឹងមែនទេញាតិញោម
បើគាត់ល្ងងជាងកូនគាត់ចិញ្ចឹមកូនមិនរស់ទេមានម៉ែខ្លះអាត្មាទេសនាជួបម្សិលមិញ10កូនម៉ែខ្លះ3 10សបោតកូននោះព្រោះចំណន់ហ្នឹងអត់មានពជាកំណើតកើតទេស្រុកឥឡូវនេះណាខ្សោយបំមិនបានកើតទេឥឡូវហ្នឹងมันដូចពីមុនណាញាតិញោមចាំឲ្យច្បាស់ណាដល់តែមានបនខ្លាំងបានកើតតអត់បនតែមួយខែមិនតន់ជ្រុះបាត់ដឹងទៅឯណាទេកុំចេះទៅហ៊ានគេណាឯងនេះត្រូវបានបកើតឯនេះហើយគេថាគេមិនយោទៅបាត់ឈឹងអូឯនោះគេយោឯទៅបជាតមួយគេចេញមក3ងាប់ទាំងអស់អត់មានកន្លែងដករងហើមវាពិបាកអញ្ចឹងនៅស្រុកខ្ញុំកណាមួយ4មែនលេងទេ4ណាងាប់ទាំងអស់ព្រោះវាបាក់ដកងហើម4ដាក់ក្នុងអាកាជើអីអាកាជើស្អីអាចឹងអេនោះដាក់តម្រៀបគ្នា4ស្លាប់ទាំងអស់អញ្ចឹងបានថាឥឡូវនេះចម្រាញ់មែនទែនហ្មងមែនងាយទេញាតិញោមអីកូនហ្នឹងបើកូនល្អដូចព្រះអង្គគ្រូដូចឡុងចន្ទាអីបើកើតឲ្យច្រើនទៅព្រោះកូនល្អអញ្ចឹងណាហើយបើកូនណាបំផ្លាញម៉ែបំផ្លាញអូកូនណាចេះជេរលោកអីមិនបាច់បើកើតទេក្នុងស្រីហិតោប្រទេសលោកផ្ដាំដែរណាកូនមាន3កូន1មិនតន់កើតអា2កើតហើយតែស្លាប់អា3នោះកើតយូរហើយនោះតែល្ងងអោម៉ែគ្មានចេះអីបន្តិចសំនួរលោកសួរថាបណ្ដាកូនទាំង3ហ្នឹងកូនប្រមាណដែលជាកូនល្អកូនកបប្រសើរហើយកូនប្រមាណដែលជាកូនមិនល្អញាតិញោមឆ្លើយមើលអាមិនតន់កើតច្បាស់ហ៎ឆ្លើយត្រូវហ៎កូនប្រមាណដែលជាកូនកបប្រសើរអា1អត់តន់កើតអា2កើតមកហើយងាប់អា3នោះកើតយូរប៉ុន្តែល្ងងកូនទី3ហ៎កូនណាកូនល្អអាកើតហើយយូរហ្នឹងហើយញោមហ្នឹងគាត់ណាប្រងបានល្អអីចាស់ចាស់ហើយអត់ដឹងអីហងកូនមាន3អា1អត់តន់កើតអា2កើតហើយងាប់អា3វាកើតយូរប៉ុន្តែល្ងងសំនួរសួរថាបੰដាកូនទាំង3ហ្នឹងកូនប្រមាណដែលជាកូនកបប្រសើរកូនល្អហើយកូនប្រមាណដែលជាកូនមិនល្អចម្លើយដែលឆ្លើយកូនកបប្រសើរមាន2អា1មិនតាន់កើតក៏កូនល្អដែរហ្នឹងអាទី2កើតហើយស្លាប់អាហ្នឹងក៏ល្អដែរព្រោះបើបើឲ្យម៉ែវាយំយំអស់ហើយមួយខែទេឬក៏3ខែអស់ហើយតែអាកើតហើយយូរជាងគេល្ងងអាហ្នឹងឲ្យម៉ែអោវាថោកមកជីវិតពុំជេរលោករហូតចាក់មែនទេញាតិញោមអោដើរភូមិណាបាត់មនភូមិហ្នឹងអើបើថាចូលវត្តគូតមីក្រូលោកក៏វាលួចដែរហើយដូចស្រុកស្រែជនបទអីស្រះធំធំតត្រីអីហ្នឹងវាលួចបងសំណាញ់ទៀតញាតិញោមគិតមើលឆ្កែនៅវត្តក៏វាលួចអាឆ្មាក៏វាលួចតើតាមតាន់ម្ដួលលោកបានតែមើលហេតុមួយវាបាញ់មកជាពីមឡូវអណ្ណពិបាកណាស់ញាតិញោមអញ្ចឹងបានយើងគ្រប់គ្នាតែងតែប្រាថ្នាចង់បានឲ្យកូនល្អកូនប្រសើរកូនត្រឹមត្រូវប៉ុន្តែអាស្រ័យខ្សែគប់ដែរណាដោយព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងអសេវនាចៈពាលាណាំងនោះណាហើយបើខ្សែគប់ពាលហើយចេះឲ្យកូនល្អមិនទៅអញ្ចឹងបានអាត្មាជាតិនេះគ្មានពួកម៉ាអីគេទេញោមព្រោះមិនសូវទុកចិត្តមនុស្សយើងគ្រប់គ្នារឿងមិត្តភ័ក្ដិនេះកុំថ្កើងក៏ដោយសារមិត្តភ័ក្ដិនាំទាញឲ្យយើងទៅអាកន្លែងអន់ក៏ដោយសារមិត្តភ័ក្ដិអញ្ចឹងមែនទេញាតិញោម
រោគស៊ីចេះតែចម្រើនចម្រើនបើសិនជាមិត្តភ័ក្ដិនឹងត្រង់តែបើមិត្តភ័ក្ដិនឹងកតុយគ្មានតែបន្តិចធ្លាក់ទឹកប្រៅបដ ாய் ចឹងមែនទេសម្លាប់យើងភ័យក៏មិត្តភ័ក្ដិចឹងមនុស្សយើងគាត់ថាខ្សែគប់អីត្រូវមើលដែរបើថាផឹកស៊ីអីចេញលុយស្មើគ្នាអីចេះទៅឬក៏មកខាងចេញថ្លៃស្រាមកខាងចេញខ្សាច់ខ្លែមចេះទៅដាច់ភ្លើងខ្ញុំសូមអនុមោទនាអញ្ចឹងព្រះអង្គគ្រូម្ងទៀតមិនបានមកទេញាតិញោមអញ្ចឹងចាំព្រះអង្គគ្រូជាសមីលាលោកសំដែងបន្តសាច់រឿងយើងវិញថាមិត្តភ័ក្ដិសែបគប់យ៉ាងណាធ្វើយ៉ាងណាឲ្យចេះស្មើគ្នារកស៊ីអីក៏ដោយញាតិញោមជួញប្រែលក់ដូរអីក៏ដោយឲ្យស្មើគ្នាអញ្ចឹងទៅវាចេះតែសុខស្រួលហើយមនុស្សយើងចង់មិត្តភាពយូរអង្វែងស្គាល់គ្នាហាមខ្ចីលុយគ្នាអានឹងស្គាល់គ្នាបានយូរហើយបើថាតិចអាងឪពុកម៉ាក់ចិត្តបានទឹកខ្ចីអានឹងតិចប្រត់ប្រាស់គ្នាអស់លីងមកជឿមជឿញាតញោមអញ្ចឹងមែនញាតញោមហ្នឹងហើយឥឡូវនេះគឺថាអាត្មាភាពចូលរួមសំដែងប្រមាណប៉ុណ្ណេះហើយឲ្យញាតញោមទាំងអស់គ្នាត្រេកអរចំពោះបុណ្យដែលព្រះអង្គគ្រូជាសមាលាលោកបានផ្ដើមកសាងសាលារៀនផ្ដល់នៅចំណេះចេះដឹងព្រោះចំណេះវិជ្ជាកាលណាបើមានក្នុងបុគ្គលណាហើយមិនសាបសូន្យទេញាតិញោមគេថាប្រហែសអត់បាត់ប្រយ័ត្នអត់គង់អានឹងស្អីគេញាតិញោមដឹងទេប្រហែសអត់បាត់ប្រយ័ត្នអីក៏អត់គង់ដែរអត់ដឹងទេបដងស្អីគេយោអាហ្នឹងនំនេះច្រឡំហើយខ្ញុំប្រហែលអត់បាត់ដូចចំណេះវិជ្ជាយើងអញ្ចឹងដែលយើងចេះពិតប្រកបហើយទោះបីជាយើងប្រហែលហ្មងក៏មិនបាត់ដែរអាហ្នឹងបើយើងចេះពិតតែបើលំដល់លសាបញ្ចេញបន្តិចតែបើចេះពិតប្រកបប្រហែលហ្មងក៏មិនបាត់ដែរដូចបំក៏ដូចគ្នាយើងធ្វើហើយប្រហែលហ្មងក៏មិនបាត់ដែរបញ្ញាំងចៅរេហេតុអរាំងបំទាំងឡាយចៅលួចអត់បានចឹងមែនទេញាតញោមបាបក៏ដូចគ្នាបើធ្វើហើយប្រហែលហ្មងក៏មិនបាត់ដែរហើយប្រយ័ត្នហ្មងក៏មិនគង់ដែរគឺម៉ូតូអត់ចាក់សោហ្នឹងមកអាប្រហែលអត់បាត់អាប្រយ័ត្នអត់គង់ប្រយ័ត្នអត់គង់គឺស្លាប់នឹងឯងប្រយ័ត្នហ្មងក៏មិនគង់ដែរស្ដាប់បានទេញាតញោមចឹងជីវិតយើងវាជៀសមិនផុតគេចមិនរួចពីស្លាប់ទេប៉ុន្តែសូមឲ្យមានជីវិតរស់នៅហើយយើងធ្វើល្អឲ្យបានច្រើនញាតិញោមដើម្បីជាប្រយោជន៍សម្រាប់ខ្លួនយើងក្រុមគ្រួសារយើងសង្គមជាតិយើងទាំងអស់គ្នាសូមអនុមោទនាខ្ញុំកណាចូលរួមសម្ដែងប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតព្រះអង្គគ្រូបំពេញបន្ថែមសូមប្រគេនទូនាទីដល់ព្រះអង្គគ្រូវិញសូមអនុមោទនាសាធុសាធុកណាអរគុណព្រះមហាថេរបញ្ញោឡុងចន្ទាញាតិញោមសบายចិត្តបានស្ដាប់ព្រះអង្គមានត្រតិកាពិរោះណាញាតិញោមណា
មើលមុខនោះមិនសមនឹងព្រោះដែរសំដែងទៅតាក់ទាញមកអឺចឹងដោយគុណចាស់ព្រះអង្គជន់ម៉ៅមេត្តាបែរជាជាប់តែតាណាមកមកដល់ញាតិញោមចឹងនឹងរតនីព្រះអង្គគ្រូមេបុណ្យហ្នឹងហ่ะបានសម្ដែងពធតកតងនឹងកម្មវិធីបុណ្យផ្កាកសាងសាលារៀនណាញាតិញោមសบายចិត្តនឹងផ្ដាល់ចំណេះដឹងដល់អ្នកដតីយើងសំបញ្ញាមកវិញញាតិញោមណាទៅណាមកណារៀនសូត្រអីក៏មិនសូវពិបាកយល់ស្ដាប់ធម៌ថ្ងៃក្រោយជួបពុទ្ធព្រះសាមេត្រីអីក៏មិនសូវជាពិបាកដែរស្ដាប់តែកលាស់គាថាមកគាថាបានសម្រេចរួចផុតចាកទុកបាទតែយើងបញ្ញាមិនសូវមាននឹងវល់វល់ស្ដាប់ផងស្ងាផងបើកធម៌មុនដំបូងព្រោះធរយូរយូរទៅធរអំពេលក់បាត់ទៅហ្នឹងហើយយូរយូរទៅជួនកាលញាតញោមបើកធរថាអូយបានធរព្រះអង្គទេសនាព្រោះណាដេកលក់រហូតវាទៅជាអាថ្មអាហ្នឹងឆ្នាំមួយដេកវិញទៅណាបើញាតញោមខ្លះអញ្ចឹងមែនមែនទេញាតញោមណាក៏ដូចថាស្ដាប់ព្រះធរទៅអារម្មណ៍រៀងមូលអញ្ចឹងទៅក៏មិនសូវគិតច្រើនក៏លក់អញ្ចឹងទៅហ្នឹងហើយហើយតោះឡាជីវិតនឹងញាតញោមប្រមូលរឿងល្អល្អឲ្យបានច្រើនទុកក្នុងគូក្បាលកុំដើរប្រមូលសម្រាមណាញាតញោមណាញាតញោមខ្លះនឹងចូលចិត្តប្រមូលសម្រាមណានិយាយដើមគេអូអានេះវាអញ្ចេះអានោះវាអញ្ចោះមីនេះវាអញ្ចេះមីនោះមកចូលចិត្តនិយាយដើមគេនឹងនិយាយស្រួលនិយាយហ្មងញាតញោមណាយើងចង់ឲ្យយើងចង់ឲ្យគេនិយាយដើមយើងអត់ញាតញោមចង់ហ៎អត់ទេហើយយើងជួយចិត្តនិយាយដើមគេហ៎អូអត់ទេគ្រាន់បើចង់បើញាតញោមខ្លះញឹមញឹមទេប្រហែលជួយចិត្តនិយាយដើមគេហ៎មែនទេបាទអញ្ចឹងតើយើងសន្សំបើយើងនិយាយពីរឿងភ្ញៀវវិញណាបើភ្ញៀវនឹងល្អល្អមកចូលផ្ទះយើងទៅយើងសប្បាយចិត្តមែនទេញាតញោមណាចុះបើចោលមកចូលមកផ្ទះយើងយើងសប្បាយចិត្តទេអត់ទេយ៉ាងណាជីវិតយើងនឹងអញ្ចឹងដែរតែយើងហៅតែភៀវខូចខូចភៀវច្នែនភៀវខឹងភៀវស្អប់ភៀវគុំមកចូលក្នុងចិត្តយើងណាឲ្យលោកណាស្រួយទឹកឲ្យក៏មិនចេះត្រជាដែរញាតញោមហើយហើយគេចេះតែពុកហៅអាត្មាព្រះអង្គឲ្យជួយស្រួយទឹកអាត្មាទៅជួយស្រួយទឹកបានត្រជាកាយហ្នឹងវាត្រជាចិត្តអត់ញាតញោមអត់ទេអញ្ចឹងតើប្រមូលរឿងល្អល្អសាងគុណធម៌មានពេលស្ដាប់ធម៌ស្ដាប់អាសែបគប់មិត្តល្អទៅតិចចិត្តខាងក្នុងហើយដល់អញ្ចឹងយើងក៏តិចអ្នកដតីជុំវិញខ្លួនយើងហ្នឹងក៏តិចដែរយើងคลายទៅជាមនុស្សទឹកមនុស្សទឹកមិនតិចញាតិញោមមនុស្សទឹកតិចទាំងខ្លួនយើងហើយអ្នកជុំវិញមកអាស្រ័យទឹកហ្នឹងមិនដែរតិចដែរយើងធ្វើជាមនុស្សដើមឈើមនុស្សដើមឈើមិនតិចញាតិញោមមនុស្សដើមឈើមកលោបគេមកជ្រោក្រោមហ្នឹងគេបានត្រត្រជាហ្នឹងរឿងរ៉ាវមកពីក្រៅពីណាពីណីក្តៅក្រហាយមកចូលក្បែរយើងបាចទឹកសាច់វឹបទៅទឹកហ្នឹងត្រជាអើតាហូយធ្វើម៉េចទេគ្នាវាក្មេងអើធ្វើម៉េចទេមនុស្សវានៅមានអក្រក់ខ្លះអញ្ចឹងហើយមិនចាក់ឲ្យមិនចាក់សាំងឲ្យឆេះទៀតទេណាញោមណា
អញ្ចឹងឯងតើធ្វើជាមនុស្សទឹកអញ្ចឹងបានយើងក៏តិចគេក៏តិចណាញោមណាហើយមានរឿងរាវក្តៅកាហាយមួម៉ៅអីតិចតួចចេះលើកលែងអត់អោនទៅដល់យើងអត់អត់អោនឲ្យគេយើងខឹងពីណាគេអ្នកប្របាកញាតិញោមពីណាគេអ្នកប្របាកយើងអ្នកក្តៅយើងដេកអោភ្លើងជាមួយខាងមួយគាត់ហ្នឹងជាមួយអញស្អែកឲ្យជាមួយរោពាកណានិយាយមួយម៉ាត់ឲ្យវាឈឺចាប់មួយខែហ្នឹងណាដែលយើងដេកឲ្យភ្លើងពីណាគេអ្នកក្តៅជាងគេញាតិញោមយើងអ្នកក្តៅជាងគេហ្នឹងឯងតប្រមូលតិចចូលក្នុងចិត្តទៅចិត្តយើងតិចជីវិតយើងបានសុខងាប់ទៅកើតណាស្រេចកម្មណាញាតិញោមណាហ្នឹងឯងកុំភ័យពេកតែភ័យនឹងខ្លាចតែបាបមកទាញយើងវិញឯងចឹងណាហ្នឹងហើយតប្រមូលខ្ញុំគាត់ថាប្រៀបនឹកឃើញនៅវត្តគុលតឹងពីដើមបងគ្រូសានសបាយញាតិញោមស្គាល់លោកឯងឥឡូវចាំពីការវត្តសិសុទ្ធមៈលោកគឺគ្រូសូនស្ដាំលោកឈ្មោះសបាយហើយអាត្មានេះឈ្មោះសុភាពគ្រូសូនឆ្វេងហើយព្រះអង្គសបាយនោះស្មាតទោសមុខកញ្ចប់ជារៀងរាល់ថ្ងៃចឹងហើយអាត្មានេះឈ្មោះសុភាពនឹងគឺថាលកហាញហាញរហូតចឹងទៅហើយញាតិញោមមកដល់ថ្វាយគុំព្រះអង្គសុំដូរឈ្មោះគ្នាហ្មងហ៎អាយថាបានដូរមិនបើម៉ែចែកឲ្យបានប៉ុណ្ណឹងហើយណាញាតិញោមណាចឹងគុំសើស្មុកស្មាញពេកណាញាតិញោមណាហ្នឹងហើយតែស្មុកស្មាញពេកឆាប់ចាស់ហើយឆាប់ងាប់បដោយមិនយូរទេចឹងបានព្រះអង្គសំដែងពីធម៌ដែលនាំឲ្យមានអាយុវែងហ្នឹងទី1គឺថាចេះធ្វើខ្លួនឲ្យសុបាយណាញាតិញោមណារឿងណាសម្រាប់ឲ្យសិនត្រីយកចាក់ចោលស្ទឹងមិនចេះបាត់ទៅណាញាតិញោមណាអេលីកាលើគេដូរកន្លែងចាក់សម្រាប់ឥឡូវហ៎ដឹងហើយរឿងរ៉ាវណាដែលវាអក្រក់ស្មុកស្មាញទេកប់ក្នុងព្រៃទៅកុំគាស់វាយកមហិតពេកគាស់វាមហិតវាមិនអីញាតិញោមគាស់វាមហិតទៅវាស្អុយណាខ្មោចកប់ហើយគាស់យកមកធ្វើអីបើគាស់យកមកធ្វើបន់វិញមិនអញ្ចឹងញាតិញោមណាហ្នឹងហើយយើងកុំគាស់យកមហិតយើងគាស់យកមកធ្វើបន់ហ្នឹងបានន័យថាណែខ្ញុំធ្លាប់ធ្វើខុសពីដើមណាកុំធ្វើខុសអញ្ចឹងទៀតប្រាប់គេប្រាប់ឯងឬក៏ប្រាប់ខ្លួនឯងហើយអ្នកខ្លះទៅភ័យព្រួយបារម្ភរឿងដែលមិនទាន់កើតឡើងអូតិចគេខ្ចីលុយមិនសងទៅតិចអាគាត់នឹងមានប្តីមានស្រីថ្មីទៅហើយមានប្តីអីចេះតែភ័យព្រួយបារម្ភអញ្ចឹងទៅកើតប្របាក់ចិត្តពីណាញាតិញោមប្របាក់ចិត្តពីណាបាក់ចិត្តខ្លួនឯងអញ្ចឹងញាតិញោមតើអន្សំរឿងល្អទុកក្នុងចិត្តទៅយើងបានសុបាយហើយយើងបានអាយុវែងហើយមានពេលវេលាបានសាងសំបុណ្យកុសលច្រើនទៀតណាសូមអនុមោទនាអីអរគុណគំចាស់ព្រះអង្គលងចន្ទាបានសម្ដែងពធយ៉ាងពិរោះកណាជាបន្តទៅសូមនិមន្តព្រះអង្គគ្រូមេបុណ្យធំកណាគំចាស់ព្រះអង្គជាសមាលាមានបតីអនុគ្រោះដល់កូនចៅនៅស្រុកកំណើតបានបួសបានរៀនល្បីល្បាញពនាមហើយឥឡូវបានចង់ទៅជួយកណាសូមរតនានិមន្តតាមបតីកណាសូមរតនានិមន្តអនុមោទនាកណាអរប្រគុណអង្គគ្រូរៀងស្អកបន្តិចហើយសូមថ្វាយបង្គំព្រះរតនត្រ័យទាំងម៉ោងខ្វះ10នាទីម៉ោង5ណាហើយសូមថ្វាយបង្គំព្រះអង្គគ្រូធម្មកថាទាំងពីរព្រះអង្គអង្គគ្រូព្រះមហាកុសុភិតនិងអង្គគ្រូព្រះមហាលងចន្ទថាថ្វាយបង្គំគ្រូចារិកាវត្តប្រសងគ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់គ្រប់រូបលោកគ្រូអ្នកគ្រូភឿកតយុឯកឧត្តមលោកជំទាវអត់ទេទេទេអត់ទេទេដោយគុណចាស់អង្គគ្រូឆន់ម៉ៅមេត្តាលោកមានធុរៈណាហើយលោកថានឹងព្យាយាមមកដែរតែមកមិនទាន់អ
ត់អីទេញោមមិនអីទេហ៎បានតែ2អង្គអញ្ចឹងមិនអីទេហ៎អាបុណ្យយើងបាត់ទេណាបុណ្យញាតិញោមធ្វើថ្ងៃនេះជាបុណ្យអីទៀតនឹងកសាងអីដែរបាទញាតិញោមឬសាលារៀនសាលារៀនអញ្ចឹងអឺយើងនឹកទៅដល់កន្លែងមួយដែលជាកន្លែងអប់រំមនុស្សឲ្យល្អមែនទេញាតិញោមអឺហើយមនុស្សដែលចូលសាលានិងមនុស្សមិនចូលសាលាពេលហ្នឹងច្បាស់ជាខុសគ្នាមែនទេខុសគ្នាណាហើយសាលារៀនហ្នឹងជាកន្លែងសំខាន់មួយដែលញាតិញោមមិនគួរនឹងមើលរំលងទេញាតិញោមណានឹង1000នាក់សិស្សនៅសាលារៀនហ្នឹង1000នាក់ហើយសាលារៀនចាស់ពីចំនួនបុរាណហ្នឹងវាជ្រុះក្បឿងបដាបដាដូច្នេះត្រូវកសាងថ្មីអឺប្រក់ដំបូលបង្អួចទ្វារញាតិញោមទាំងអស់គ្នាកំពុងតែមកនេះមកដើម្បីសាលារៀនសូមឲ្យបានសម្រេចនៅប្រយោជន៍នោះចុះអញ្ជើញមកដើម្បីប្រយោជន៍ណាសូមឲ្យបានប្រយោជន៍នោះចុះអ្នកកចេះអឺសូមជើញក្រោបឈរទាំងក្រោបឈរក្រោបឈរអឺអើយណាសង្ឃោវិសតភវរទាំងខេណៃយោសន្តិនមុតកុណេណេកេសម្មតិបាតោសតោតមេសង្ឃានអញ្ជើញសម្រួលហេបាត់ណេកមិញណេបាត់ភ្នែកមិញថាដូចបានមួយម៉ាត់ពីរដែរតាមិញអាប៉ុណ្ណឹងក៏បានទៅឃ្លានទេដែរនឹងទេមួយខែមួយខែរាល់ថ្ងៃឡើងជួមាត់ហ្នឹងឯនេះចង់ចង់តដើមទេទៀតណាអញ្ចឹងសូមអនុមោទនាស្ដាប់ពធអង្គគ្រូព្រះមហាឆនម៉ៅមេតាទាំងអស់គ្នាទេណាស្ដាប់ទេស្ដាប់ទេនៅចាំបន្តិចទៀតបានទេហើយយើងវេផ្កាជាមួយគ្នាទេណាកំតាន់អញ្ជើញណាទេណាបានអត់សាធុកទាំងស្ដាប់មួយព្រះអង្គទេសារធម៌ក្រែទី3ទាំងព្រះមហាឆនម៉ៅមេតាសូមអនុមោទនាហើយសូមប្រទានទោសកណាមិញបាត់ភ្នែកទៅអស់មិនតិចទេណាប្រទានទោសអធិស្ឋានទៅណាឡានគេចោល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 ឡានគេ
េមិនចោលទេហើយមិនសូមអនុមោទនីខ្ញុំប្រកាសអាសនបាសកាថ្វាយអង្គមជំបីនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមប្រសើរពងខ្ពស់លេះលោដោយសេចក្តីគោរពកោតក្រែងដល់ក្រែងលែងសិទ្ធិមាសការថ្វាយអង្គមព្រះអង្គគ្រូចារិកាវត្តស្រាវ័នតេជោនេះនៅដោយសេចក្តីគោរពកោតក្រែងនិងថ្វាយអង្គមព្រះអង្គគ្រូគ្រប់ព្រះអង្គព្រះអង្គគ្រូមេកតគ្រប់កតទាំងអស់និងសេះព្រះអង្គគ្រូសក្យមនីបន្តោជាសមាលាហើយជាម្ចាស់ដើមបន់ក្នុងថ្ងៃនេះថ្វាយអង្គមព្រះអង្គគ្រូវេជ្ជបញ្ញាគុសភាពព្រះអង្គគ្រូលោកចន្ទថាចង់ស្ដាប់លោកដែរមកអត់តន់ញោមព្រោះអត់ញោមមិញនេះតែព្រោះហ្មងណាញិតញោមទៅណាក៏និយាយលោកចន្ទថាទៅណាក៏លោកចន្ទថាមេត្តាស្ងាត់ឈឹងរហូតដល់តាបកើថ្មាយថាលោកចៅពេញចិត្តព្រោះក៏ប៉ុន្តែចង់បានឡុងយ៉ាន់ថាមុនឡុងយ៉ាន់ថាទេទៅព្រោះព្រោះថ្មាខ្ញុំកណាថ្មាភាពហ្នឹងក៏ស្ដាប់ទៅថាទាំងសាច់ធរទាំងអត្តន័យក៏គួរដល់ការស្ដាប់ពុទ្ធបរិស័ទច្រើនណាស់និយមចូលចិត្តស្ដាប់ព្រះណាថ្ងៃនេះខ្ញុំកណាសូមការអញ្ញាតចំក្រោយបែចូលរួមជាធម្មទានក្នុងពិធីបុណ្យការប្រាក់រស្មីសាមគ្គីកសាងសាលារៀនសាលារៀននិងព្រះអង្គគ្រូអតៈព្រះអង្គគ្រូសក្យមនីបតោបានដឹកនាំពុទ្ធបរិស័ទកសាងនៅសាលារៀនជាមួយនឹងលោកគ្រូអ្នកគ្រូដែលដើម្បីជាប្រយោជន៍ដល់សម្បត្តិប្រទេសជាតិផងជាសាធារណៈផងនឹងអញ្ចឹងយើងបានសាងសេចក្តីសុខជាមួយនឹងបុណ្យកុសលសាងសេចក្តីសុខជាមួយនឹងបរតនត្រៃញាតិញោមចង់បានអ្វីក៏បីសាងនោះណាមិនចង់បានអ្វីកុំធ្វើអ្វីនោះហ្នឹងបើសិនបើយើងមិនចង់ធ្វើអ្វីមិនចង់បានអ្វីទេកុំធ្វើអ្វីនោះចំពោះអ្នកដតីណាញាតិញោមណាញាតិញោមចង់ឲ្យគេនិយាយដើមយើងអត់បើអញ្ចឹងវិធីសាស្ត្រតែមួយទេគឺកុំនិយាយដើមតាមគេចង់ឲ្យគេសំអុយយើងអត់បើមិនចង់ឲ្យគេសំអុយយើងគឺយើងកុំអុយគេយល់ទេភាសាងាយងាយអត់ធន់តន់ជ្រៅទៅណាទេណាយើងឧទាហរណ៍ចេះញាតិញោមមកប្រាប់ជំរាបត្រង់ដែលថាបើយើងមិនចង់បានអីទេកុំធ្វើអ្វីដាក់គេអញ្ចឹងឧទាហរណ៍ថាមានគេចង់ធ្វើបាបយើងដោយប្រការណាមួយគេធ្វើមិនល្អដាក់យើងអីចឹងទៅវិធីសាស្ត្រតែមួយទប់ទល់បញ្ហាហ្នឹងគឺ
រក្សាជំហររបស់យើងនៅដដែលណាញាតិញោមហើយកុំតបតឲ្យសោះណារក្សាជំហរដដែលប្រហែលកុំតបតឲ្យសោះញាតិញោមអត់ដួលទេហើយក៏អត់បរាជ័យដែរហើយក៏គេធ្វើអីយើងកើតដែរណាដាក់តាន់ណាណាបើសិនជាគេនឹងធ្វើបាបយើងដោយប្រការណាមួយរក្សាចំហរបស់យើងដដែលធ្វើអីធ្វើទៅណាយើងប្រកដីរាល់ថ្ងៃយើងធ្វើអីធ្វើទៅប៉ិនតែដាច់ខាតកុំតគេសោះតតរឿងហ៎ដូចថាគេបិឆោតយើងអញ្ចឹងណាបិឆោតយើងឲ្យតអញ្ចឹងណាតាហ៊ានតតជាប់អន្ទាក់បដ ாய் ណាញាតិញោមយល់ទេអញ្ចឹងគឺរក្សាចំហរបស់យើងឲ្យល្អហើយញាតិញោមប្រសិនបើយើងរក្សាចំហរយើងល្អហើយគេតែងតែព្យាយាមបៀតបៀនយើងមកលទ្ធផលមិនមែនយើងរងគ្រោះទេអ្នកដែលបៀតបៀនយើងគឺជាអ្នករងគ្រោះពិតប្រាកដយល់អត់ប៉ុន្តែប្រសិនបើយើងតវិញញាតិញោមរឿងហ៎ឧទាហរណ៍ថាហេតុអីបានជាគេនឹងធ្វើបាបយើងដឹងអត់ពុជាតិនេះយើងមិនដែលធ្វើបាបគេទេប៉ុន្តែហេតុអីជាតិនេះគេធ្វើបាបយើងដោយសារអីដោយសារជាតិមុនយើងធ្លាប់ធ្វើបាបគេហើយបើយើងហ៊ានតតអានឹងបាបបោកហ៎យល់ទេបានន័យថាអាជាតិមុនហ្នឹងវាបាបម្ដងទៅហើយយើងធ្វើបាបទៅហើយហើយថែមទាំងជាតិហ្នឹងយើងតតាំងជាមួយគេទៀតបាបហ្នឹងវាបោកថែមម្ដងទៀតអញ្ចឹងយើងរងគ្រោះហើយអញ្ចឹងគឺរក្សាចំហររបស់យើងកុំតតឲ្យសោះហើយទទួលផលកម្មដែលយើងធ្វើចោះសាយមេត្តាចិត្តចំពោះគេចោះគេចង់ធ្វើបាបយើងហ្នឹងមកពីគេចង់បានសុខហើយគេសុខទៅញាតិញោមណាបើគេចង់បានអញ្ចឹងឲ្យគេយកទៅហើយយើងសុខជាមួយនឹងអំពើល្អរបស់យើងទៅរីករាយដោយអំពើជាកុសលដែលយើងបានធ្វើអញ្ចឹងទៅញាតិញោមនឹងបានសេចក្តីសុខហើយយ៉ាងបើមិនចង់បានអ្វីគឺកុំធ្វើអញ្ចឹងយើងនឹងបានសុខតើអត់ហើយថ្ងៃនេះអានឹងធម៌របស់ស្មានិយាយតែប៉ុណ្ណឹងទេធម៌ណាបើមិនចង់បានអីកុំធ្វើអញ្ចឹងដាក់គេហើយអាត្មាថ្ងៃនេះក៏សូមកោតសរសើរណាសរសើរដោយចំពោះញាតិញោមធ្លាប់ដឹងហើយអាត្មាមិនងាយសរសើរគេទេថ្ងៃនេះសរសើរអង្គគ្រូជាសមាលាលោកបានធ្វើការងារដែលអាត្មាមិនទាន់បានធ្វើអស្ចារ្យអត់ញាតិញោមគេធ្វើបានគាត់តែត្រេកអរគេធ្វើបានវាមានតែខាតអីយើងមិនយ៉ាងណាមានតែអស់មាសឯណាយើងគ្រាន់ថាអូក៏ទៅលោកធ្វើបានណោះដឹកនាំពុទ្ធបរិស័ទកសាងសាលារៀនអីចឹងទៅគេធ្វើអំពើល្អបានយើងគ្រាន់តែត្រេកអរវាមានតែជ្រុះថ្មិញពីកាលមកញាតិញោមគ្រាន់តែសាធុអរណាស់សប្បាយចិត្តណាស់ដែលលោកបានធ្វើអញ្ចឹងចំណុចល្អរបស់លោកអញ្ចឹងវាគ្រាន់តែអនុមោទនាទៅបនក៏សម្រេចមកទៅតាមនឹងចុះបើយើងបន្ទោសវិញដឹងស្អីឯងណាធ្វើបនយកទៅមុខអានឹងបានបនឬបានបាបនោះគេបានបនសោះឯងនេះបាបទៅទេយ៉ាងទៅអានឹងមកអំពីសារធាតុបាបរបស់យើងវានៅក្នុងខ្លួនមនុស្សមានបាបស្រូបអីយាយញោមណាដែកមេដែកឆក់វាស្រូបអីគេស្រូបដែកចុះបាបវាស្រូបអីស្រូបបាបញាតិញោមមកសត្វតបាបពេញតែខ្លួនហើយចាំមនុស្សបនស្រូបអី
ស្រោបបនឥឡូវញាតិញោមក្នុងខ្លួនក្នុងចិត្តយើងនឹងមានសារជាតិបនឬសារជាតិបាបនឹងអញ្ចឹងយើងស្រោបដោយដោយបនណាបនកុសលនគរយើងប្រឹងប្រែងសាងអញ្ចឹងទៅអំពើល្អអំពើជាកុសលមនុស្សយើងមិនមែនសុទ្ធតែអាក្រក់ទាំងអស់ទេមិនអញ្ចឹងណាអ្នកណាអាក្រក់យ៉ាងណាក៏គង់មានល្អខ្លះដែរអញ្ចឹងយើងចំណុចល្អសន្ធឹកសន្ធាប់ជើងកប់3ប្រមូលមកណាដុំទីហោថាដុំថ្មឲ្យដុំពេជ្រឬមួយណាហើយដុំលាមកឲ្យនឹងដុំមាសយកមួយណាអាហ្នឹងយើងមិនឆ្លាតទេយើងចាប់អាចំមកកន្លែងអត់ហើយអញ្ចឹងវាអត់ពិបាករើសទេអញ្ចឹងយ៉ាងណាអំពើល្អរបស់គេយើងរើសអំពើល្អមកណាហើយចំណុចមួយទៀតខ្ញុំកណាអាភាពក៏សូមរំលឹកតណេះមួយញាតិញោមរំលឹកមិញហ្នឹងរំលឹកមកក្រែហើយឥឡូវរំលឹកបន្តិចទៀតចុះពីក្មេងធ្លាប់លេងអញ្ចឹងណាពីក្មេងធ្លាប់លេងអត់ដល់លេងបៃលកបៃលោធ្លាប់ថា1 2 3មិនទៀតកុំលេងដីហើយញាតិញោមមើលលេងតិចមើលអនុសាវរីយ៍កុំលេងដីកុំលេងលោកបាបញាតិញោមក្មេងក្មេងបដៅយើងយូរហើយប៉ិនតែយើងផ្លិចរូបមន្តក្មេងកុំលេងលោកកុំលេងចាបចេះទៀតណានេះត្រង់ក្តីនេះខ្ញុំកណាសូមចូលរួមតណ្ដឹងបន្តិចដើម្បីថាឲ្យញាតិញោមនឹងមានស្មារតីបន្តិចឬក៏ថាមានហើយក៏រឹងរឹតតែល្អរឿងព្រះសង្ឃឬក៏ថាយើងមិនបាច់ចាំតែព្រះសង្ឃទេឲ្យតែមានស្បង់ចីវរលើខ្លួនហាមប៉ះពាល់ឲ្យសោះយល់អត់ញោមហាមលេងបដ ாய் លេងក៏ដោយមែនក៏ដោយគឺសុំប៉ុណ្ណឹងញាតិញោមខ្លាចអីបាបណាប្រយ័ត្នបាបណាកុំលេងលោកបាទអត់បានទេយើងគិតមើលហេតុអីបានថាថាអញ្ចឹងព្រះបរមពោធិសត្វព្រះអង្គបាត់កូនចៅម្ដងមួយម្ដងមួយស៊ើបដំណឹងទៅថាមានគេលួចសម្លាប់កូនចៅលោកហើយនរណាអ្នកសម្លាប់ព្រះបជ័យកពុទ្ធឬក៏ព្រានព្រៃណាញាតិញោមព្រានព្រៃដល់ទៅពេលព្រះអង្គសើបទៅដឹងចាប់ព្រានព្រៃនឹងបានចាប់វឹបមកបំរុងនឹងបោកញាតិយោមកឃើញស្បង់ជីវរព្រះបជ័យកពុទ្ធទៅលួចស្បង់ជីវរពីណាមកចាប់បំរុងនឹងបោកសម្លាប់ហើយក៏ដោះលែងទៅវិញហេតុអីបានជាលែងទៅវិញឃើញស្បង់ជីវរហើយនៅនឹងលោកពិតប្រកបឬខ្លែងខ្លាយហើយដឹងអត់ដឹងតែខ្លែងខ្លាយទៀតដឹងតែគេប្រឡំទៀតប៉ុន្តែមិនហ៊ានប៉ះពាល់ខ្លាចអីខ្លាចបាបខ្លាចគោរពអីគេគោរពស្បង់ជ័យជ័យវរយើងគិតមើលព្រះអង្គបង្រៀនប៉ុណ្ណឹងហើយយើងអត់យល់មិនក៏ទុកព្រះអង្គចោលព្រះអង្គបង្ហាត់យើងថាសូម្បីតែព្រះអង្គក៏គោរពស្បង់ជ័យវរដែរចុះយើងក៏ខ្លាំងជាងព្រះម៉ែអត់មានគោរពអីហ្មងខ្លាចណាយាទញោមកុំលេងលោកបាទចេះប៉ុណ្ណឹងដែរថ្ងៃហ្នឹងណាកុំប៉ះពាល់ណាបានទេហើយយើងគិតមើល
ក្នុងព្រះវិន័យហេតុអីខ្ញុំកណាថ្ងៃនេះឬថាកម្មជើងលោកទៅចោះណាណាពួកខ្លាចថាប្រាប់យកបនទៅចោះពួកបើមិនប្រាប់អញ្ចឹងញាតិញោមចេះតែផ្លោយមាត់អញ្ចឹងទៅនិយាយដើមជាសមីលាផុយអញ្ចឹងទៅបាបតទេអញ្ចឹងទៅមិនអញ្ចឹងណាតែគេនិយាយដើមណាដូចគ្នាអញ្ចឹងនេះមិននិយាយការអពីអក្រក់ឯណាប៉ុន្តែញាតិញោមយើងយកតួអង្គគំរូរបស់ព្រះអរិយយើងមើលនាងវិសាខានាងវិសាខាម្នាក់គត់ដែលហាក់ដែលអាចចោតលោកបានណានាងវិសាខាម្នាក់នេះដែលអាចហ៊ានលើកទោសលោកបានប៉ុន្តែអ្នកផ្សេងមិនហ៊ានទេយើងគិតមើលវិសាខាគោរពលោកអត់កោតក្រែងប្រសងអត់ណាចៅគាត់ឆ្លោះជាមួយលោកគាត់កាន់ជើងខាងណាកាន់ជើងលោកឯងណាពួកគាត់ឲ្យតម្លៃព្រះសង្ឃហើយយើងគិតមើលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិដើម្បីនឹងការពារព្រះសង្ឃទៀតការពារលោកទៀតថាបើអ្នកណាចោតកំហុសលោកអ្នកនោះតន់តែជាអរិយបុគ្គលបានមានសិទ្ធចោតលោកបានយើងគិតមើលអស្ចារ្យប៉ុណាហើយយើងអរិយនៅមានបានខ្លះនៅបានសោតានៅហើយបើនៅទេបើព្រះអង្គបញ្ញត្តិថាទាល់តែអរិយបុគ្គលចាប់ពីសោតាបានបុគ្គលទៅបានមានសិទ្ធចោតលោកបានអ្នកយកគ្រប់គ្នាទាំងអស់នាំគ្នាចោតលោកនឹងជាអរិយនៅនៅហើយព្រះអង្គថាទាល់តែប្រភេទមនុស្សបែបហ្នឹងជាអរិយបុគ្គលបានជឿបើត្រឹមតែបឋជនព្រះអង្គអត់ឲ្យយកជាការទេអញ្ចឹងញាតិញោមជាសារមួយជម្រាបញាតិញោមថាបើអ្នកឯងមិនមែនជាព្រះអរិយខ្ញុំមិនជឿព្រោះព្រះអង្គថាតន្តអរិយបានយកជាការអានេះមិនមែនការពៀមនុស្សខុសទេមិនមែនការពៀបុគ្គលខុសទេប៉ុន្តែប្រយ័ត្នអីបាទប្រាប់យកបនតើណាវាខ្លាចបាបហើយញាតិញោមខំធ្វើបនមកសធឹកទីបំផុតទៅវាអន្តិចសោះវាទៅជាបាបដែរណាអញ្ចឹងបានថាគុណតម្លៃប្រសង់ធំធេងណាស់ណាធំធេងណាស់ហ្នឹងដូចជាក្នុងថ្ងៃហ្នឹងអញ្ចឹងលោកមែនជួយត្រឹមតែក្នុងសាសនានេះណាការងារសាលារៀនហ្នឹងជាការងាររបស់រដ្ឋផងដែរប៉ុន្តែលោកជួយក្នុងការងាររបស់សង្គមជាតិទៅទៀតតើនេះជាគុណសម្បត្តិឬក៏ជាគុណវិបត្តិគុណសម្បត្តិមែនទៅធ្វើផ្ទះលោកឯណាអត់ទេធ្វើសាលារៀនទេតាអានេះមិនធ្វើផ្ទះគេមកដែរធ្វើបនផ្កាកសាងផ្ទះខ្លួនឯងមកអត់ញោមអត់ទេប៉ុន្តែញាតិញោមជឿជាក់លើប្រសងណាលោកញោទៅកសាងហើយលោកមានបានទៅរៀនអីទៀតអត់ទេហួសវ័យរៀនហើយរៀនទៅលើទៀតណាណារៀនថ្នាក់កម្មាធានថ្នាក់មួយទី1ទី2ក៏ហ្នឹងយើងទៅរៀនទៅប៉ុន្តែធ្វើសម្រាប់លោកឬក៏សម្រាប់ម៉ែលោកសម្រាប់កូនចៅជំនាន់ក្រោយណោះអញ្ចឹងគឺការងាររបស់ព្រះសង្ឃអញ្ចឹងបានថាញាតិញោមសូត្រធម៌មិញសូត្រមេត្តាវិសុទ្ធធោឬក៏សង្ឃោវិសុទ្ធធោណាសង្ឃោវិសុទ្ធធោមាលាវិសុទ្ធធោឬសង្ឃោវិសុទ្ធធោណាអញ្ចឹងគឺព្រះសង្ឃទេញាតិញោមរលឹកគុណព្រះសង្ឃទៅមិនមែនឲ្យមកជ្រះថ្លាមាលាមេត្តាឡុងចន្ទាហ្នឹងទេជ្រះថ្លាហ្នឹងព្រះ
ព្រះសង្ឃធ្ងន់នៅក្នុងព្រះសង្ឃទៅព្រះសង្ឃដែលអាក្រក់ទេអត់ទេល្អណាស់ញាតិញោមល្អណាស់អញ្ចឹងគឺយើងធ្វើបន់ធ្វើកុសលគឺរលឹកដល់ព្រះសង្ឃហ៎តែងតែសូត្រសង្ឃោវិសុទ្ធោណាព្រះសង្ឃបរិសុទ្ធមិនមែនមកសៅមកទេអញ្ចឹងយើងធ្ងន់ចិត្តចំពោះព្រះសង្ឃអង្គណាធ្វើខុសបុគ្គលណាធ្វើខុសក៏ធ្វើតែចោះប៉ុន្តែយើងនៅតែគោរពព្រោះនៅមានស្បង់ជីវរអ្នកឯងអស់ស្បង់ជីវរថ្ងៃណាឈប់ថ្ងៃហ្នឹងប៉ុន្តែបើនៅតែមានលើកកខ្ញុំនៅតែគោរពអញ្ចឹងណាថាមិនថាទៅនេះអាត្មាថាអញ្ចឹងដើម្បីរក្សាកម្រិតសទ្ធាយិត្តញោមកុំឲ្យធ្លាក់ចោះមានបាមកចំណាញ់អីអាត្មាទេណាប៉ុន្តែបានកុសលញាតិញោមតែពួកអាត្មាខ្លាចមានញោមខ្លះគាត់ធ្លាក់ដោយសារតែគាត់ធ្ងន់នឹងបកគលណាអញ្ចឹងគឺយើងរក្សាចិត្តរបស់យើងព្រះសង្ឃអត់ចេះសឹកទេមិនអញ្ចឹងណាព្រះសង្ឃសម័យព្រះនិងព្រះសង្ឃឥឡូវមានអត់អស់ព្រះសង្ឃនៅនៅហើយអ្នកបួសសឹកអត់សឹកលពុយទៅអស់មកកណោហ្នឹងប៉ុន្តែព្រះសង្ឃអស់នៅនៅរហូតហ្នឹងទៅណាព្រះសង្ឃនៅដល់រហូតណាប្រហែលឆ្នាំទៀតព្រះសង្ឃនៅ2400ឆ្នាំទៀតតែ2500ចុះណាគ្រប់5000ព្រះវស្សាបានអស់ព្រះសង្ឃឥឡូវនៅមានអត់នេះចុះអ្នកបួសស្រុកខ្មែរយើងនេះដូចជាសមាលាអីនៅដល់5000ណាអត់ទេឡងចាំថានៅដល់5000ណាអត់ទេប៉ុន្តែព្រះសង្ឃនៅដល់5000អត់នៅឥឡូវជ្រះថ្លានឹងតាណាបកគោឬក៏ជ្រះថ្លានឹងព្រះសង្ឃព្រះសង្ឃអញ្ចឹងយើងបង្អោនចិត្តជ្រះថ្លានឹងព្រះសង្ឃញាតិញោមបានអានិសង្ឃក្រៃលែងណាស់សូមអនុមោទនីអានឹងចូលរួមប៉ុណ្ណឹងទៅចោះញាតិញោមផ្លាច់ឡានចេញចោលណាអានឹងអញ្ចឹងសូមមុនព្រះអង្គចាស់បន់បញ្ចប់ចុងក្រោយទៅចោះសូមប្រគេនបន់គុណចាស់ញាតិញោមទាំងអស់គ្រប់គ្នាសូមរស់នៅក្រោមម្លប់ពុទ្ធពធប្រសងទាំងអស់គ្នាញោមណាសូមអនុមោទនីកណាសាធុសាធុពធទេសនាក្រែ3ចប់ហើយចប់ប៉ុណ្ណឹងឯងហើយសូមអញ្ជើញវេផ្កាទាំងអស់គ្នាផ្កាដែលយើងចូលបន់មិញហ្នឹងតែម្ដងភ្ជាប់តែម្ដងណាបងណាហើយទៅយើងចប់ទៅយើងកុំឲ្យបបាក់ហៅច្រើនដងហៅតែម្ដងហើយវេម្ដងជុំគ្នាចប់ទាំងពធចប់ទាំងវេផ្កាអូបាក់ជើងយាយណាណាហ្នឹងចឹងតែសូមជើញលើកដៃសំពះទាំងអស់គ្នាបសាធោសាធោបាទចូលបនផ្កាសូមបានបនច្រើនបាទកណាសូមជើញសូធោតែណាធម្មតោបធោទាំងអស់គ្នាសិនតែពុទ្ធេយោខលិតោតោសោពុទ្ធោខមតោតាំងមមង្គធម្មេយោតោសោធម្មោខមតោតាំងមមង្គសង្ឃេយោតោសោសង្ឃោខមតោតាំងមមង្គទណាឧបាសិកាក្រុមឧបាសិកាតៃសមាលីហៅ1និងសមាជិកកូនចៅបាសក់យីឈើនដែរ700,000រៀលទានកសាងសាលារៀនសូមអនុមោទនាតែណាអហើយទេណោះវេហើយណាចុះបើវេហើយមានអ្នកយកមកទៀតទទួលបានអត់
សូមចៃសូត្រធម៌ទេនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធសានមោតាសាភគវតោសម្មាសម្ពុទ្ធសាអ្នកមោតាសាភគវតោសម្មាសម្ពុទ្ធសាសូមប្រាក់ដែលញាតិញោមបូជាពធទាំងម្ចាស់បុណ្យគឺសរុបទាំងអស់គឺក្នុងមួយអង្គបានមួយលានរៀលទានក្រែ3ទានសូមបានបុណ្យស្មើគ្នាតែជួយហុចបន្តមកប្រឡោឆ្ងាយណាហ្នឹងហើយហុចបន្តមកទេអធិស្ឋានឃើញបច្ច័យអោទេព្រោះកបឿងវាខ្វះច្រើនកបឿងទេខែភ្លៀងចឹងណាអរគុណណាទេបានប៉ុណ្ណឹងណាប៉ុណ្ណឹងបានប៉ុនប៉ុណ្ណឹងតែអូគេផ្ញើដែរខំតអរគុណណាឲ្យបានស្មើគ្នាទេណាអត់តោះណាសុំតោះអនុមោទនាទាំងអស់គ្នាទេសូមចេញលើកដៃសំពះនៅលើក្បាលទៅលើកម្រាម10យើងដាក់លើក្បាលព្រោះយើងទីពឹងដៃយើងមកគូនឹងរហូតដល់ថ្ងៃស្លាប់ក្នុងក្តារមឈូសក៏យើងលើកដៃសំពះដែរតែឥឡូវយើងទូដៃយើងរំពឹងដៃមកគូនេះរហូតទៅបរិឡោកទៅព្រះនិព្វានក៏ទៅដោយដៃមកគូជាដៃសុចរិតទាំងល្អណាដោយផ្កាឈូកចឹងទាំងសូមឲ្យជីវិតយើងពោពេញទៅដោយផ្កាគឺបន់ទុកលើសិរិសាគឺគុណធម៌មានសិលជាដើមនេះគ្រប់គ្នាទាំងសូមអនុមោទនាបបិទ្ធព្រះសង្ឃដ៏ចម្រើនហើយណែអាត្មាសូមអធិស្ឋានឲ្យដូចស្ទើណាស់ណៃស្រេកទឹកឬក៏អស់អាកោឬក៏យ៉ាងម៉េចទៅជ្រាបទៅណាអស់ទៅហ្នឹងឲ្យលឺតិចមកណាហ្នឹងឯងអាត្មាស្អកឲ្យអត់ទាន់ថាអីផងឲ្យលឺតិចមកកុំសង្ឃណាយកុំអញ្ចឹងទៅអត់បានបន់ទេណាឲ្យលឺតិចមកចុងក្រោយទៅចប់ពធទៅណាណាហ្នឹងបបិទ្ធព្រះសង្ឃដ៏ចម្រើនហើយយើងខ្ញុំព្រះករុណាទាំងអស់គ្នាមានសទ្ធាជ្រះថ្លាក្នុងព្រះសាសនាការកសាងសាលារៀនជាព្រះពុទ្ធសាសនាព្រះសង្ឃដឹកនាំកសាងនេះខ្ញុំព្រះករុណាទាំងឡាយមានសេចក្តីជ្រះថ្លាដែរបាននាំមកនៅថវិកាទាំងឡាយតាមតិចច្រើនដោយសទ្ធាជ្រះថ្លាមកតម្កល់ទុកក្នុងទីនេះហើយសូមវេប្រគេនចំពោះសង្ឃបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃទទួលយកនៅប្រច័យទាំងឡាយនេះដើម្បីប្រយោជន៍ដល់ការកសាងនៅសាលារៀនមួយខ្នងមាន6បន្ទប់ស្ថិតក្នុងឃុំ5យ៉ាម
ស្រុកស្រីសន្ធោខេត្តកំពង់ចាមដោយព្រះទ័យអនុគ្រោះដើម្បីបាននៅប្រយោជន៍បាននៅសេចក្តីសុខគ្រប់ប្រការជាពិសេសសូមខ្ញុំប្រកាសរណាទាំងអស់គ្នាអន្តរកើតក្នុងភពណាណាសូមឲ្យសម្បូរដោយបញ្ញាពាក្យថាល្ងង់ពាក្យថាមិនចេះពាក្យថាគ្មានសូមកុំមានសូមកុំជួបឡើយអនុភាពបុណ្យនេះសូមបានសេចក្តីសុខជានិច្ចនិរន្តរ៍រហូតតទៅអង្គអនុមោទនាបុណ្យការកសាងសាលារៀនមួយខ្នង6បន្ទប់នៅកំពង់ចាមលោកអើយសូមអនុមោទនាលោកមុនអីមុនដល់ដល់ពេលមុនសោតធរទៅមិនដឹងសោតធរអីដល់ចឹងចេះខ្លាចគ្រប់អង្គណាញោមហើយលោកម្ចាស់មេប៉ុនមានប្រសពវេញោមវេបរោះអាយយាយអីសាធុយឮឮអញ្ចឹងទៅបានបនច្រើនមកណាប៉ុន្តែវិញមើលតណប់ជើងអីដឹងបោះលោកបោះប្រសិទ្ធអាត្មាមិញឡើងមកដូចប្រឡោះនេះនេះមិញបើយើងសនៈបនដូចគ្នាមិនអីទេខ្ញុំយល់ណាលើសុំតាំងចិត្តស្ដាប់សូត្រធនតិអាត្មាមិនសូវប្រកែដែរទេញោមប៉ុន្តែត្រំកំឡាចិត្តធ្វើក្លាហានទៅចុះឥឡូវបត់ថយឯងញោមសូមអនុមោទនានមោតស្សៈភិគ្វេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិគ្វេតោអរហតោទស្សៈនមោតស្សៈភិគ្វេតោអរហតោសម្មាសម្ពុទ្ធស្សៈអយុវតកោសេចក្តីចម្រើនដោយអយុធនវតកោតេកោសេចក្តីចម្រើនដោយសេរីសួស្តីយសវតេកោសេចក្តីចម្រើនដោយយសសបរិវាបដវតេកោសេចក្តីចម្រើនដោយកំឡាំងវណ្ណវតេកោសេចក្តីចម្រើនដោយពោសម្បល់កាយចម្រើនដោយសុខហោទសាបទាសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគភយាវេរៈសេចក្តីទុក្ខនិងរោគនិងភ័យនិងពៀទាំងឡាយក្តីសោកកាទាំងឡាយក្តីសត្រូវនិងឧបទ្រពទាំងឡាយក្តីអនេកាអន្តរាយាបិអន្តរាយទាំងឡាយដោយច្រើនក្តីវិញ្ញាសន្តចិត្តេចសាសូមឲ្យវិញ្ញាបាត់ទៅដោយដេជះនៃអនុភាពមានពធានភាជាដើមនោជាសតិ
តំណាងលាភាំងសេចក្តីសម្រេចនៃជ័យជំនះក្តីត្រប់ក្តីលាភក្តីសោតភិកជាងសុខាំងពលាំងសួស្តីក្តីចោជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីអាយុក្តីពោសម្បល់កាយក្តីពោគាំងវុទ្ធិជាយសវាភោកសាបតិក្តីសក្តីចម្រើនក្តីមានយុក្តីសតវាសាចាអាយុចាអាយុប្រមាណ100ឆ្នាំក្តីជីវសុទ្ធិជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកមង្គលទាំងពួងចូលមានដល់អ្នករាកានតសាបទេវតាសូមទេវតាទាំងអស់បីបែរសានៅអ្នកសាពពុទ្ធាភាវេអ្នកដោយអានភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មាអនុភាវេអ្នកដោយអានភាពនៃព្រះធម៌ទាំងពួងសត្វប្រសង្ឃាអនុភាវេអ្នកដោយអានភាពនៃព្រះសង្ឃទាំងពួងសទ្យាសោតិភវន្តចូលមានដល់អ្នកឲ្យបានសពកាលសពវេលាតែជាខ្ញុំសាងសំអិតសំអាងអនកាយវាចាសូមសុខសោភាពរួចពីទុក្ខាឆ្លងដល់ត្រៃមហាបុលគឺនិព្វានខ្ញុំឃ្លានពីសាសនឹងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់បិតាគុណគ្រូឧបជាយាចាគុណញាតកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃថានសូមជូនមេផលកុសលមានសុខសែនសានដល់ឋានផតទុកយ៉ាងកេញជាកុសលកម្មង្កានតាមពេញយេនវិជ្ជាមេនសាតេតសេសុកតង កតង យេសន្តាសញ្ញិណោ អន្ថាយេចសន្តាអសញ្ញិណោ បញ្ញាផលង មៃហង សប្ពេភាគី ភវន្តុ តេ យេតង កតង សុវិតិតង តន្នង បញ្ញាផលង មយាយេ ចតន្ថនជា នន្តិ ទេវិ កន្ធ វា នវេតិ យំ សប្ពេ លោកំ ហេយេ សត្តតាជីវន្តាហារហេតុកាមនុញ្ញោចនាងសពលភន្តុមមជេតសាតេសូមឲ្យយើងទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀព្រមទាំងញាតសន្តានចូលខំប្រឹងប្រោប្រិតសាងសុចរិតធ្វើឲ្យបានសុខ
ថ្ងៃសាសនាមានខំធ្វើទីនសលភេវនីកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ញាណត្បិតយើងមិនស្គាល់ផ្លូវនឹងដើរទៅកណ្ដឹបពៀនជាទីសុខសាន្តសានលះបង់បានចាក់មន្តិលសូមឲ្យព្រះពុទ្ធព្រះសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធព្រះសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យំមុនីសម្ពុទ្ធត្រង់ត្រាថាសន្តិបរិង្គសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាបុណ្យកាសូមអនុមោទនាព្រះធម៌ទេសនាសូមអនុមោទនាសន្តិភាពក្នុងពិភពលោកអរគុណអ្នកទាំង